ថងច្រើនពេកហើយមិនបានធ្វើអញ្ចឹងបញ្ចូលតំណែងក្នុងថងតែមួយដឹងទេថាប្រើថងផ្លាស្ទិកច្រើនពេកដោយថែសម្រាប់ថងនឹងនៅតាមផ្លូវនិងក្នុងទឹកទន្លេអញ្ចឹងលើក្រោយពេលមកផ្សារបញ្ចូលតំណែងក្នុងថងតែមួយកាត់បន្ថយថងផ្លាស្ទិកបញ្ចូលតំណែងក្នុងថងតែមួយ